បាទជម្រាបសួរអ្នកនរគ្នាឆ្លងមួយម្ដងទៀតជាមួយនឹងខ្ញុំ IQ Gaming នៅក្នុងវីដេអូ Minecraft វគ្គ multiplayer episode ទី10ប្រហែលខ្ញុំអត់ចាំទេប្រហែលជាខ្ទង់19ក៏មិនដឹងហ្នឹងហើយអត់ចាំទេហើយ18 19ហ្នឹងហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងយើងមានប្រហែលអ្នកហើយថ្ងៃនេះគឺ TN បានលេងទេ TN level ទៅចូលរួមមុនគុលការគេបាត់ហើយអញ្ចឹងអត់បានលេងទេអូខេឥឡូវនៅតែពួកនៅតែពួកខ្ញុំទេហើយឆេបបាយឡែនឲ្យមីអឺឈប់ឈប់មើលនៅណែនៅណៃណាអឺដូចលេអូហ្នឹងហើយខ្ញុំមានការនិយាយនៅក្នុងវីដេអូហ្នឹងតិចដែរគឺខ្ញុំជាពិសេសអ្នកដែលនៅក្នុងថោនជាមួយខ្ញុំគឺសូមមេត្តាគោរពច្បាប់តែខ្ញុំដាក់ក្នុងនឹងផងព្រោះគឺខ្ញុំបានបាញ់ខ្ញុំបានបាញ់ចាយច្បាស់ហើយអត់ឲ្យប្រែករបស់គេហើយក៏អត់ឲ្យលួចរបស់គេដែរករណីមានលួចមានអីខ្ញុំខិកចោលហើយអញ្ចឹងកុំបន្តោសខ្ញុំតែខ្ញុំត្រូវខិកខ្ញុំខិកហើយហើយកុំទៅបផ្លាញរបស់គេកុំទៅបផ្លាញរបស់គេហើយនឹងចេះជួសជុលរបស់គេទៅចោះផ្ទះគេចោះអីនេះកុំចោះផ្ទះប្រវាយទៅពេលអញ្ចឹងពិបាកបរោយកន្លែងយើងឡើងប្រពន្ធណាប្រពន្ធនៃវាល្មមអូបានដល់នេះមិនយកពពុះមានវិជើងមានវិជើងហោះខ្ពស់ហើយនឹងថាខ្ញុំលោតចឹងពី server ហូតនេះគេដាក់ថាម៉េចគេដាក់ថាម៉េចអូ682អមែនឡូអ៊ីនក្រោនអឺបងឯងជួតអត់កំពុងប្រាំ mobile ខ្ញុំអែតទៅឡើងយត់មានអត្រីម៉ែឥឡូវអត់សោះលេង mobile ទេអត់សូវទេប្រូអើយយូយូលេងម្ដងនោះចៃថា friend confirm លេងកើតទេប្រូពេញហើយពេញហើយពេញហើយគឺអាវ៉ែនហើយឯងគឺជាគ្រូមកបងស្មោតតែញ៉ៃអ៊ីនធឺណិតយើងលេង server គេវាអញ្ចឹងហើយ slow អ៊ីនធឺណិតយើងទោះអ៊ីនធឺណិតយើងលឿនក៏លេងនៅតែរៀង slow ហ្នឹងអ៊ីនធឺណិតគេក៏ឡូអើយ server យើងកើតនៅណាគេលេង slow ណាស់ព្រោះមកតែអ៊ីនធឺណិតទេ server ខ្ញុំមកកើតលេងនេះបើវ៉ែនហ្នឹងលេង slow យត់រួចចិត្តងាប់ហ្នឹងបកកើតចេញហើយអត់ទេចុះអើយបកកើតចេញតែយើងមិនបកកើតបើកហោទេយើងបកកើតតើយើងចូលល្បងខ្លួនឯងណាត្រង់យើងបើកហើយដល់មកវាបាត់តែពេលយើងហើយលេងពេលមានអ្នកលេងនៅក្នុងហ្នឹងហើយយើងលេងដល់ហោណាត្រង់តើយើងលេងរហូតអត់ឈប់សោះលេងរហូតអើយយើងលេងរហូតទៅពេលយើងឈប់លេងហ្នឹងយើងបាត់វាបាត់ខ្លួនវាទៅពេលបាត់ទៅអាយធំយើងឈប់ដំណើរការតែពេលយើងនេះយើងបើកលេងធម្មតាវិញអញ្ចឹងដូច server ធម្មតាតែប៉ុន្តែមានចង់និយាយថាយើងមាន select យក location ណាដាក់កន្លែងណាដាក់នៅអាស៊ីឬនៅណាអត់មាន select កន្លែងអត់អត់ហ្នឹងអាហ្នឹងវាមានអត់ទៅលំលាវាមាន select កន្លែងណាបើ server ដែលបង្កើតនៅក្នុងអាស៊ីមិនយើងលេងស្រួលយើងលេងអត់សូវភេងខ្ពស់ហ៎យើងលេងភេងរៀងតូចអត់សូវធំហ៎ហើយខ្ញុំដើរនេះខ្ញុំដើររហដើរក្លែមដីឲ្យអស់ដីណាដែលអត់តន់ក្លែមអញ្ចឹងណាអើយអាបានហើយឯងកាលណា log in ទៅអូខេអូកន្លែងនេះទៀតចុះមកចុចអូយអ៊ីនធឺណិត log ណាបងអើយលេងណាអើយមកយកខ្ញុំកើតដល់ហើយដាក់លុយអត់កើតមែនឬក៏មិនរលុយអត់កើតទេបាទរចុះរឡើងក៏7រៀងចុះមើលរអាហ្នឹងរលុយអត់កើតហ្នឹងមកពីយើងអត់តន់ចូលចប់អាហ្នឹងយើងចូលចប់ទៅធ្វើខ្ញុំលក់អឺគោល64បាន6000ណាចិត្តតែមានទៅញ៉ា Gold block អី Gold ធម្មតាអឺ Gold ingot អូ ingot ហ្នឹងហើយបើលក់បានលក់ទៅបានលុយស្រួលផងយើង
លក់លុយលឿនជាងខ្ញុំហៅលក់ពេជ្រលក់អីដែរតាតែមិនតាន់បានលក់អើយយ៉ាងប្រូអើយអាមេស៊ុំប៊ីបកាច់យកទៅប្រយបាញ់មុនទៅអូអាលាយបាត់ហើយមេនងបាត់បាត់ហើយអូបងអាយឈឺទៅណានេះខ្ញុំនៅខ្ញុំដើរមើលដបូលផ្ទះតាមកន្លែងនេះប្រអែនៅបែបតូកកន្លែង family មករៀនក្នុងផ្ទះខ្ញុំហើយទៅកោតអាហ្នឹងបាញ់ងាប់អស់ហើយធំនេះចំហើយផ្ទះពីណាបងនៅផ្ទះខ្ញុំក៏តិចទាំងពីរទីអត់ឡាយមកខ្ញុំមករើសបងជួយគេម៉ៃយ៉ាងនេះលេងដាក់នឹងប្រអប់ញ៉ឹងហ្មងដាក់នឹងប្រអប់ហ្មងគាត់ដាក់សាញ់ហ្នឹងចេះអាចអឹមណាកាប់ហូមីអុយវាអញ្ចឹងខ្លះទៅអេលេងខ្ញុំសង្ស័យមានតាចាស្មីន KH នឹងមួយឯងមើលទៅខ្ញុំតាបើនៅតែមាននេះទីខ្ញុំខេកចោលឥឡូវខ្ញុំអត់តាន់ខេកគេខ្ញុំប្រាប់ពួកឯងប្រាប់សិនអត់តាន់ខេកគេចាំមើលបើសិនខ្ញុំថាមុនចាស្មីននឹងចូលឬអត់អីទេហ្នឹងហើយបងអើយស្ប៉នអើយយើងគេតាក់ពីយ៉ាងស្ប៉នអើយហើយក៏កាប់ងំហើយដល់ពេលខ្ញុំតាមអើយខ្ញុំទៅស្ប៉នអើយស្ប៉នអើយនៅណាស្ប៉នអើយនៅឲ្យក្នុងផ្ទះខ្ញុំមកម៉ែអែននេះម៉ែអែន172នេះដាក់សងដាក់បោះស្ប៉នបោះសង2ទៀតហើយសង2ឲ្យបោះពីងពីងពឺទៀតហើយវ៉ៃហើយស្ប៉ាយឡាអញ្ចឹងបុយដាក់អញ្ចឹងមិនវេទនាវិញហ៎មកតឹងណាគេមកដាក់នេះបងអាយឈូមកចូលទៅខ្ញុំមកបិទវិញចេញមកខាងគាត់អត់មានកលឹះហើយផ្ទះប្រវាយនៅណាផ្ទះច្រើនណាស់បងអត់អីខ្ញុំមកលើខ្ញុំមិនមែនទេខ្ញុំដាក់សាយឲ្យវិញជួយតាមពីពីទេប្រូ HM ប្រូ HM នោះឲ្យដូរឲ្យដាក់ทีซีซั่นมันកើតខ្ញុំរត់ទៅម៉ាញផ្លេតរត់ទៅម៉ាញនេះទៅរក experience ផ្លេតហើយ Jasmine KH មកតាមខ្ញុំទៅអីអើប្រយចាញ់ផ្លេតហ្នឹងIQ អសធំហើយដក clear មកហ្វាមមកហ្វាមដែរអីណាកាត់មុខកាត់មាត់មែនអ្ហ៎បីអត់ទៅ IQ Keytown បងគេចង់ចូលអឺចាំតិច invitation យូស្អីគេ win ស្អី win ទៅស៊ីហ្មងម៉េប្រាប់ឲ្យអីហ្វាមពីណាគេត្រមអើធំនោះ big root អុយស្គីលធំអេស្គីលធំនេះហត់លឿនមែនរ៉ាន់អេស្គីលធំហត់លឿនដូចខ្លះនៅណានៅនេះនៅកន្លែងអ៊ីនឆាតហ្វ្រីទៅវិញហេតបអូឡើងលើដំបូលទេរួចទៀត nice អូស្គីលធំនេះបាញ់ខ្ញុំកត់យល់ទេអាយ៉ាចង់សាក់មែនងាយឈូលឿនចូលហាន់ធើចំណាំចូលហាន់ធើល្អហាន់ធើសម្រាប់សัตว์ហ្នឹងហើយអឺចំណាញ់បានលុយថាកាប់បានលុយច្រើនអូតែយើងមានសัตว์ណាស្លាប់តើយើងមានហ្វាមលេងហ្វាមខ្ញុំបាត់ទេដល់ហើយនេះអាហ្វាមស្មានកាប់ស្មានកាប់ធើទៀតនិយាយទៅគ្រូយើងហ្នឹងចាស្មីនកាប់ទឹកអូយ3ហ្មងចាស្មីនកោមែនឃើញថ្ងៃមុនខ្ញុំពុំលេងតែខ្ញុំពេលហ្នឹងកាប់ហើយបើធ្វើផ្ទះឡើងដំណងប្រាប់ថាស្ត្រាប់ទៅធ្វើផ្ទះហើយបានគេថាអីណាថាគេទៅផ្ទះគាត់អីណាកាប់ស្រុករត់ទៅយ៉ាងហឹមហើយភូមិប្រព័ន្ធណានអីរហ្វាមសัตว์មួយអត់មានសោះអត់មានហ្វាមសัตว์មួយសោះអើយអត់យល់ទេនេះអឺបងខ្ញុំឆ្ងល់ខ្លួនយើងមិនអត់មាន spawn mob ទេបានអីមានអត់មានអត់មានលុយតេញផងតេញ mob ទៀតលុយ29តេញតាអាហ្នឹងតេញតាអូលក់មកជើងហាក់គ្នាយើង36នាក់អញ្ចឹងបានផ្ទះច្រើនម៉េះហ៎ចេះឆ្ងល់ច្រើនតើផ្ទះខ្លះមានអូនផ្ទះ2អូនមើល1
ប្រាំងហ្មងប្រាំងធ្វើហ្មងបងឯងជួយខ្ញុំសួរមួយហ្មងអីគេបើឧទោបងនេះហ្នឹងឯងអឺឧទោអានអេពីសូត multi player ហ្នឹងឯងលេងទេសបើបាទសបើបើនៅមានអីលេងទៀតចេះលេងប៉ុន្តែបើអស់អស់អីលេងយូរយូរចូលម្ដងអីហ្នឹងអឺឯងខ្ញុំខោសួរលេងហ្នឹងឯងហ្នឹងអីចំកន្លែងនេះគេជួយមិនបួយធ្វើអីធ្វើអីចឹងអញមកនៅខេត្តណាមកនៅខេត្តណាអូខ្ញុំនៅខេត្តកាចេះកាចេះខ្ញុំមកស្ងាត់ទៅដែរកន្លែងនេះមានស្រំបីអត់មែន farm experience ណាជប់មើលតិចមើលអូម៉ែអើSorry, I'm slow. I cannot. I can follow you. I see. Chong chong. Oh, cái lạnh fan. Rose có xu mà. Squall. Nhắm lư xu nè. Xu khai tụi bông không mông dơ nè. Nâng nâng. Nâng. Chong.Nhóm đang thư ấy tiếng này đâu vậy chẳng hãy mới chụp. Dạ bố là ní viên ở Vine này. Vine đợt này nghe. Chồng xây dưới đây. Vì nào tôi quay đi đây. Ai cứu con. Ê nhóm clam đây nè nè. Bắt phổm non em tư. Ở nơi tẹt con. Nơi nè tẹt con nè nhóm đang nè nè tì. Nơi lửa fan thông bao nhóm. Nơi lửa à play cho đá ní nè.Ngọp hay hay prăng mấy ngọp hay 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 chả đá chả đá mũi đi chả đá ư là hai chả đá đau mũi thôi lại ngọp thôi chân ấy ăn miên băng ăn miên đây khá lên vọt chân vô móng ư để cái xa xa đó ở đây nhóm cười tay ok ư cái thôi tẹp bàn lôi bọc kê nhóm mà lời em sư lên nha nàngnhôm là bull pam vô thang pam cầm nhôm xu ở xu nè nè luôn nhôm luôn ăn pam nhôm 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 là bull riêng phong hay nơi đây là ngày riêng tới dừng riêng tới lo chiên dừng là bull riêng riêng tới là ngày hay ok nhôm clam đây vừa dây hay mui mui thuở chăng ai mới lại nhôm nó cho tay ngay khởi tay ngay luônក៏ធ្វើមកចោលចង់និយាយថាច្រើនណាស់តាអឺដើរផ្សងព្រេងតាបាញ់ទៅណាមកទៅណាមកជុំគ្នាកដាភូមិផ្សងព្រេងទៅកដាភូមិអស់នៅអស់នៅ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 ចាំខ្ញុំមកទីបែមកខ្ញុំមកទីបែមកខ្ញុំមកអពុយបាទចាប់អត់ខោអត់អើចាញ់ធ្វើអីអ่ะអូយយីខ្លងតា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 ឥឡូវចាញ់តាឥឡូវដើរតាមកមកនៅទីខាងណាយើងអត់តន់ទៅអឺ Discord ឲ្យហើយខ្ញុំអឺខ្ញុំមើលវីដេអូបង TN ខ្ញុំចូលវីដេអូថ្ងៃលីង TN ទៅចូលទៅបង TN ដាក់អឺនេះនោះណងៃណងៃនៅក្នុងវីដេអូរបស់ TN មានលេខ Discord ហីអូខ្ញុំអឺនេះមានជ្រុកឈប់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 មានពីណាមានលេខទេខ្ញុំអត់យកមកផងហ្នឹងចុះនិយាយថាសេរីធ្វើកន្លែងចាំជ្រុកវិញផ្ទះយើងអត់មានទេអត់មានហ្វាមទេអត់មានហ្វាមសัตว์ហ្មងដល់ពេលអត់មានហ្វាមសัตว์បាក់លេងផ្ទះខ្ញុំមានមួយប្រផ្ទះខ្ញុំមានមួយអឺខ្ញុំដូចជាមានមួយដែរឥឡូវកុំតន់ឲ្យ adventure ដើរចាប់ជ្រូកធ្វើកន្លែង farm សัตว์សិនធ្វើកន្លែង farm សัตว์សិនយកពីផ្ទះខ្ញុំមើលប្រផ្ទះខ្ញុំដូចនឹងសល់ច្រើនងងកាងកាមមុនជ្រូកខ្ញុំមិនហ៊ានវាយណាងានមើលយកស្មាមកថ្ងៃបាច់ចលាំងកាមលើចង់និយាយថាគ្នាយើងមុនកាប់ជ្រូកខ្ញុំសុំខ្ញុំសិនណាមិនចេះតែកាប់ទេណានងខ្ញុំមិនដាច់ចិត្តទេយើងកាប់ហ៎បើតាមខ្ញុំតាមបាន2ក្រាប្រកាសថ្ងៃបាទហើយលេង Jasmine KH មកលេងកាប់គ្មានសុំម្ចាស់អីបន្តិចហ្មងកាប់យកហ្មងម៉ែអត់យល់ទេខ្ញុំមើលបងឯងសំខាន់ឥឡូវអត់មានជ្រុកប្រមាក់លេង
អឺខ្ញុំចូលផ្ទះយកខ្សែសិនមួយដើរយកខ្សែពីណាមានលេតមានខ្សែមានអីហ្នឹងប្រមូលដើរតែកកជ្រុកយកមកអត់មានខ្ញុំហ៊ូចិត្តនឹងខ្ញុំហ៊ូចិត្តនឹងចាស់មានលេងកាប់ខ្សែខ្ញុំលោកណាច់ងប់កាប់ខ្សែងប់កាប់ជ្រុកងប់អស់ទៀតនេះមិនមែនលុំទេណាជ្រុកខាងខាងលួចលួចអាយធំខ្ញុំបាក់អស់នេះតើណាចិត្តបាយទៅងាយជូដាក់ហឹបផើនៅក្រោមផ្ទះខ្ញុំហើយជ្រុកធំហ្នឹងហើយដូចអត់អាណិតគ្នាលេងតែថាចង់និយាយថាលេងជាមួយគ្នាហើយធ្វើអញ្ចឹងអត់យល់ទេអត់មានលីបងអីសាច់គេចូលក្នុងដំបងហ្នឹងមានលីគាត់ថាផតមកខ្ញុំតែណាប្រឹងផងខ្ញុំអើយដល់ពេលគាត់ teleport ហើយខ្ញុំមកដល់ខ្ញុំនេះអូយមានលីបងខ្ញុំរវងគេលេតនិយាយម្ដងម្នាក់ប្រុសកុំនិយាយកុំតាមគ្នានិយាយអូនេះមានជ្រុកនៅលើនេះមានជ្រុកច្រើនតាអើអញ្ចឹងបើយកល្អយកលើណាអើចង់និយាយថាអញ្ចឹងបាច់នេះឯងយើងយកកន្លែងហ្នឹងធ្វើហ្វាមជ្រុកក្នុងភូមិយើងហ្មងទៅយ៉ាខ្ញុំប្រិចកន្លែងណាធំណាប្រុសហ្នឹងហើយហើយជីកចោះធ្វើផ្លូវចោះធ្វើផ្លូវអីឲ្យស្អាតទៅធ្វើកន្លែងហ្នឹងចំជ្រុកយើងហ្មងទៅកន្លែងហ្នឹងសម្រាប់ចំជ្រុកអញ្ចឹងទៅឆ្ងាញ់នេះឆ្ងាញ់តែនេះឆ្ងាញ់តែម៉ៃហ្នឹងអឺអញ្ចឹងស្រួលហើយបងប្រកាសទៅឆ្ងាញ់តែម៉ៃហ្មងនេះលេងនេះហ្មងអាចជាអឹមណាកាប់ហូមអញតាមឆ្ងាញ់ហ្មងខាងខាងដាក់នៅមុខគេដល់បានអើបើលេងកាប់ផ្ទះគេអញ្ចឹងបើមកលេងអញ្ចឹងដែរលេងមិនសប្បាយមកលេងអញ្ចឹងដែរបាច់លេងចាញ់ហ្មងលោឈឹងឃើញមួយបើតែខ្ញុំអត់មានលេងហ្នឹងអត់អីជ្រុកយើងមានតែក្នុងភូមិយើងនៅមានតែប្រូអីប្រូបូវែនប្រូនៅតែប្រូហ្នឹងមានជ្រុកដល់ពេលអញ្ចឹងអត់អីឯងមានហ្វាមជ្រុកគាត់បាល់ទៅលេងសប្បាយគេគាត់អត់មានជួយធ្វើអីណាធ្វើឲ្យខ្ញុំតែណាមិញមកដាក់នៅពីនេះគាត់តែគាត់អត់មានធ្វើអីណាធ្វើឲ្យខ្ញុំ Like ខ្ញុំណាអូខេអីបបៃខ្ញុំនឹកធ្វើតាមមុខផ្ទះចាស់មីន KH ហ្នឹងចង់ធ្វើអីផ្ទះខ្ញុំទៀតអីមិនខ្ញុំទឹកលួយអាយធំប្រូលេងសោចអាលេងសោចអាទៅកាត់ទៅលួយទៀតគាត់មួយចាទៅគាត់លើប្រូពេញនិយាយម្ដងម្នាក់ណាគុំតារាមគ្នានិយាយម្ដងម្នាក់ឲ្យស្រួលស្ដាប់តារាមគ្នានិយាយបាក់ស្ដាប់ដឹងស្ដាប់ពីណាទុកគេមករយមើលខ្ញុំថាខ្ញុំច្រឡំដោឈ្មោះឥឡូវលៀតកាយទៀតអាចកាយយកតែអត់ហួចទេយកតែហួចទេចំប្រូសុំ Discord អីណាខ្ញុំដំបងខ្ញុំថាដោនេះតើនេះខ្ញុំថាដោឈ្មោះនេះបបោះទីធានដែលមានតាអេបតូ16មើលក្នុងវីដេអូរបស់ TN ទៅឃើញហ៎ព្រោះខ្ញុំអត់បានដាក់លេខ Discord ចូលទេភ្លេចដាក់ប្រូ TN អត់លេងទេប្រូអត់លេងទេជួលវលការគេលវលទូស៊ីការគេអត់បានលេងទេឥឡូវយើងតាឥឡូវអាយឈឺខ្ញុំសុំមើលសុំអីគេអូអល់ gaming ហ្នឹងបងអាយប្រកាសមែនហ្នឹងហើយហ្នឹងហើយអឺតាបានហើយដើរផ្សងព្រេងម្ដងយើងហៀបណាស់ព្រះបងអូមានចូលចាញ់ទៀតចាំបន្តិចគង់តែស្លូមើលអាលីងខ្ញុំឆាឲ្យអត់គង់តែស្លូអត់បានទេអត់បានចូលមកឯងស្រកចូលខ្លួនហើយអឺអត់ដល់បងអត់ហ្គេមីងហ្នឹងបងមិនកើតហ្នឹងហើយហ្នឹងហើយយើងនឹងដាក់ Wi-Fi ឥឡូវទៅណាទៅណីនេះយើងមកដល់ខ្ញុំម្នាក់ឯងខ្ញុំនៅលើចុងឈើអូមកពីអ្នកនិនចាអត់គាត់ឯងខ្លួនអត់ចង់បានប្រុសមកនៅឯតាមតបអត់ឲ្យសោះអាយុយអញ្ចឹងនេះពីណាគេមកធ្វើអីដល់ហ្នឹងទៀតហ៎តែគេអីតែគេទៅទិញដីចំចេះគេជេងគាត់បើនេះផែតែគេគេធ្វើមិនតិចឲ្យគេឈប់ធ្វើវិញហ្នឹងគាត់តែមានស្គតមួយហ្នឹងមែនតែគេធ្វើស្គមហើយកាត់ចោលខ្ញុំរើបានសេះមួយរើបានសេះ
អឺឈាមហ៎ចង់ចង់និយាយថាបើមានអីយើងតាក់កោឈាមអូខោទៅផ្ទះអូអូខោវាទៅផ្ទះខ្ញុំតាំងចាំពេញចូលមកបងទីខ្ញុំរីជិះសតការនេះប្រូអត់ដឹងទេប្រូអាយ៉ាឃើញហីឃើញហីឃើញហីនោះច្បាស់ទេច្បាស់ចេះទៅសិនជួយសិនចំផ្ទះពីណាគេនេះតំណងរបស់គេវ៉េមកចូលមើលមើលអូផ្ទះនេះមានមនុស្សលេងតាមានមនុស្សលេងលើផ្ទះគេគេដាំសត្វអាផ្លែដូចផ្លែឈើដូចអីមែននេះពេញហ្នឹងឯងអូមានឃើញខ្ញុំឆាតទៅប្រូស្គាល់កម្មវិធីនេះអត់កម្មវិធីគេនេះម៉ាញ់គេនេះម៉ាញ់សែម៉ាញ់សែលធើហ្នឹងកន្លែងជីកម៉ាញ់កន្លែងម៉ាញ់កន្លែងហោរបស់ហ្នឹងចំផ្ទះនេះលេងអូទ្វារបើកចោលអូខ្ញុំធ្វើមួយថាខ្ញុំអត់ចូលអាយូអលអើយទៅនឹងក្រុមយូយូអលយូអលយូអលអីគេណាស់ skin you all អូអត់ដឹងទេប្រូប្រហាក់ប្រូឯងនិយាយចឹងខ្ញុំវល់បាត់ហើយខ្ញុំមិនដឹងប្រូបើកហឹបមិនចាញ់ទៀតតែពីណាគេមកធ្វើដល់នេះហ៎ wilderness អូឡានសោពើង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 អូលឿនភ្នំពើទៅវិលមកកន្លែងនេះយើងធ្លាប់មកហើយហ្នឹងអូយបាក់អីយ៉ាវាយខ្ញុំទៅអីនោះប្រយ័ត្នងាប់វាយខ្ញុំប្រយ័ត្នងាប់ខ្លួនឯងអើយពល like មែនតើ slow អូខ្ញុំជាប់មិញពីណាវាយខ្ញុំមកដៃមិញខ្ញុំដើរទៅក្បែរលែងកើតទេដើរវាធាក់ចេញដើរវាដើរប៉ាងចេញដើរប៉ាងចេញមកវិញក៏ប៉ុណ្ណឹង slow ហើយមុនខ្ញុំលេងវាយមក10000ជាងเนาะ12800ខ្ញុំ300ping 300រួចដើររួច internet ខ្ញុំស្រួលហ្នឹងហើយលេងម៉ែ ping 300 what the fuck 300 500ពេលខ្លះ1000ទៀតញាក់សាច់ហ្មង ping email អីដល់ណាបានប្រូមកដល់ណាមកដល់ណៃហេអូកន្លែងនេះចុំទៅដល់នោះហ្មងងាយឈ្មោះឈ្មោះអីតាអូ shit អត់អីអត់អីមែនមានបិជើងភ្លេចគិតថាខ្លួនឯងមានបិជើងខ្ញុំលោតចុះពីខ្ញុំថៃខ្ញុំស្ងាត់ចឹងហីស្រួលអឺច្រឡំច្រឡំយកស៊ីលថាជីកចឹងមិនចឹងដោយសារសំឡេងអញ្ញែអញ្ញាយច្រើនពេកអ្នកនរគ្នាឥឡូវខ្ញុំសម្រាប់ចិត្តលាវហ្មងទៅជប់ឆាតហីជប់អឺក្នុង Discord ដោយសារសំឡេងនេះពេកហើយណាមួយវា slow ផងរៀងបាក់លេងដែរអូ64 my god ច្រើនគួរសមសតឡាវ៉ាខ្ញុំឆ្លងមកកន្លែងហ្នឹងពីណាគេអ្នកធ្វើហើយជីកម៉ែហើយឡើងពីក្រោមពីលើនោះចុះឡើងមកដល់ជ្រៅក្រោមជ្រៅមកដល់ bedrock បណ្ដោយម៉ែឡង្កប់ហើយលេងឡើងចឹងហ្មងអូខេហ្នឹងហើយអេផ isode នេះដោយសារអត់លេងជាមួយ TN ផងហើយលេងនិយាយត្រង់ទៅប្រូគាត់នេះដែរគាត់ខ្ញុំនិយាយអត់សូវស្ដាប់ផងហើយចង់ថាដូចអ្នកនរគ្នាលើចឹងវាអញ្ញែអញ្ញាយពេកដល់ពេលអញ្ញែអញ្ញាយពេកពិបាកហ្មង teleport មកខ្ញុំហើយ teleport មកខ្ញុំធ្វើអីលេងក្នុង town នេះ town នេះ town នេះស្អាតខ្ញុំចូលមើលវិញស្អាតតាតាឥឡូវស្អាតតាប៉ុន្តែសំខាន់ចាស់ Jasmine KH លូដើរលួចរបស់គេពេញហ្នឹងខ្ញុំ
ថាយាយតិចខ្ញុំប្រាប់ហីមិញញោះបើសិនជានៅលួយទៀតខ្ញុំខិកចោលហីអឺមិនដឹងជាហើយអូអីគេថៃបងបងចាស់នេះគេអីថៃបងអឺលួយរបស់គេហើយកាប់របស់គេទៀតអឺចាំមកមើលចោតខ្ញុំមិនដឹងអីអូចាំខ្ញុំរបស់គេខ្ញុំដាក់តែភ្លើងតែខ្ញុំទៅខំរត់ដើរទៅខំដងទៀតអឺទៅតែតែម្ដងទៀតដើរផ្សងប្រេងច្រឡំលោតចូលកន្លែងនេះឡើងវិញឡើងរួចបើហើយឥឡូវអីហ្នឹងខ្ញុំអឺណ ôi ណាសាស្រូប៊ីកន្លែង spawner សាស្រូប៊ីអាសាស្រូប៊ីទៀងទៀងទៀងដឹងពីណាគេដាក់ spawner ពីទៀងមួយទៀតខ្ញុំមកវិញមកស្វាមម៉ែមកស្ញេះអូខេជាប់ជាប់ទៅកែគេខ្ញុំទៅផាត់ទៅថ្ងៃណាណ ôi teleport មកក៏បានតែអូបើតែសំខាន់ខ្ញុំជាប់នៅនេះហ្នឹងហើយ teleport ជាប់ចាំគេស្លាមរបស់គ្នាខ្ញុំចឹងតែពីរនាក់ហ្នឹងខ្ញុំហ្នឹងហើយតែពីរនាក់បានឲ្យចុះថាមិនខ្ញុំទៅបលេសចេញហ្នឹងដោយសារប្រូគាត់និយាយអញ្ញែអញ្ញៃច្រើនពេកដល់ពេលចឹងទៅខ្ញុំនេះបដ ாய் ទៅគាត់ថាគាត់និយាយរឿងតដៅគ្នានិយាយអឺចូលឡាវ៉ាយរបស់យកអឺងាប់ចេអមឡាអឺអត់ញ៉ឹងញ៉ឹងអត់មានអត់មានថ្មទេមេលោកព្រះហើយវត្តខ្ញុំផងមិនងាប់ហ่าងាប់ហីអឺសំណាងចេលោតចាញ់វិឡាវ៉ារួចកុំអីហ្នឹងបិលអឺមិន12ហើយហ្នឹងអញ្ចឹងចិត្តទីប្រឡប់គ្នាទេអរិញមើលអត់មើលបានប៉ុណ្នេះហើយមិន12បានខ្លះទេមកថោនវិញមកអេខ្ញុំបែកទៅវិញក៏បានដែរបាទអាយ៉ាច្រឡំសេខុសមកខ្ញុំប្រាប់ចាស់មីនរួចហើយថាកុំអត់ឲ្យលួយរបស់ទៀតទេតែលួយទៀតខ្ញុំចាំមកគេចាំមកស្ងួនខ្ញុំមិនដឹងអីសោះថ្ងៃមើលចំលបល់យកលោតចេញក្រៅអីគេមកសួរថាខ្ញុំថាថ្ងៃថាគាត់លោតឲ្យលួយរបស់គេមែនអឺមានដឹងអីសោះហើយខ្ញុំនេះឡើងកទេចង់ក្តៀនបោះមួយដាវត្រូវហើយបោះខ្ញុំឈប់មកបោះទៅទៀតបោះខ្ញុំមិនដឹងអីទេខ្ញុំលេងតែខ្ញុំមិនដាច់ចេះចូលលើរបស់គេបើអីទេខ្ញុំមានតែសុំបើសុំបានខ្ញុំចង់និយាយថាយើងលេងយើងសុំត្រូវគ្នាឯងតែខ្មែរដូចគ្នាតែអត់ចូលខ្ញុំអត់លេងអត់លេងលួចទេមួយគ្រាប់កំកើតគេអត់សេះបារាយវេតតែខ្ញុំមិនចេះទេអត់ទេប្រៃប្រៃវេតយកហូបហឺដាក់មិនបាននៅក្នុងថោនដូចគ្នាមិនប្រើហូបហឺបានអូយកហូបហឺបើទៅហើយលេងធ្វើអញ្ចឹងហ្មងងាប់អើយសេថាចង់បានអីសុំទៅអត់ព្រមសុំហ្នឹងអត់ជួយលេងសុំព្រោះគ្នាឯងទេលេងសុំដែរណាតែលេងលួចមិនចេះស្មិនយកណោចេះស្មិនមិនដឹងទេខ្ញុំបាត់ដែរនឹងអឺត្រូវហើយម៉ែដល់ផ្អើចង់និយាយថាបាត់ឡើងពេញនឹងហើយហ្នឹងអឺចូលតែយើងដំបងដូចសន្តិភាពដល់ណាគាត់នេះមកដូចដល់ខហើយ design ល្អទៀតណាបោះចាស់ស្មីនឹងធ្វើ design ម៉ូតផ្ទះល្អណាលុយណាធ្វើផ្ទះស្អាតទៀតណាធ្វើផ្ទះអែមតែលឹងរបស់គេអត់ហោអត់ហោខ្លួនឯងយករបស់គេបណ្ដោយអឺដល់ខខ្ញុំឡងបណ្ដោយអឺថៃណាអឺខ្ញុំចូលក្នុងឡាវ៉ាអឺឡើងឡើងដូចស្លាប់ទី spawn T-spawn តបបិទកន្លែងហ្នឹងអឺទៅទៀតយើងលើកប្រយោគហ្នឹងអឺT-spawn កើតអត់លឿនឡើងអត់ឯងអត់កើតទេបងព្រោះអឺនេះជិះជួយតិចអេជិះលើចុះក្បាលចុះក្បាលអត់អលឹកជួយតាងប់បាត់អស់ហ៎ជិះអាយឡាយជាវិញតាងប់បាត់អស់ហ៎អឺមកហើយសាំចូលឡាវ៉ាសាំមកឡាវ៉ាហ្នឹងឡាវ៉ាខ្ញុំចូលហ្នឹងមានឡាវ៉ាពីណា using creeping spot អាមិនមានមកជាប់ហ្នឹងវិញមកចៃបាត់ទេបាត់ទេបាត់ទេសំណាងហីអត់ងាប់ប្រៃផែជាការអាវប្រូឯងមានតែឆានការពេលភ្លើងមិនអត់ងាប់ហ៎ឡើងមកយូមែនអាវអីផែប្រហែលឆាន3ហ៎អ្ហ៎អញ្ចឹងបានអត់អីយោបើធម្មតាងាប់អត់អីប៉ុណ្ណឹងហ
khao có bấy chứ, có bấy chứ mà chạy dù thằng ngọt bà đấy mấy. Ủa, internet slow không? Họ hơn lại rồi. Ok, mấy bà chọc video không nâng, nhưng bà chọc video mùi á. Ủa, đo màu bà chọc ấy chứ. Pi nẹ nâng quá này chứ, còn bên nâng ấy. Ok, nâng ấy nè, video mình này cứ bà chọc trầm nâng hơi nè, tóc này. Goodbye nè, tóc này, chụp này không video cào hỏi bà chọc ấy, bà chọc tới pi nẹ gọt lột thế. Đói xa, nhóm chơi tới tiếng với anh bố thật đạp xong, play cho tiệt rồi. Nâng ấy, bye bye nè, tóc này.